ចាឥឡូវហ្នឹងសាលាខ្ញុំវ៉ាកងហើយខ្ញុំចង់រកមុខរបររបៀបលក់អីវ៉ាន់ពីចិនកំងអីវ៉ាន់ពីចិនមកឃើញគេនិយាយថាចំណេញហ៎ហើយខ្ញុំមកស្គាល់ក្រុមហ៊ុនចិនហើយដល់យកពីណាទៅណានេះ ហើយសួរនឹងត្រូវនេះបងក៏មើលឃើញអ្នកគេផុសឲ្យថាថ្ងៃទី28 29 30នេះសហគ្រាសចិនណាមកជាង100ក្រុមហ៊ុនមកធ្វើការតាំងពីព័ន្ធសាកពេជ្រហ្នឹងណា អឺមែន បងគិតថាចង់ទៅចូលរួមមិនដែរគិតថាច ចង់ ង់ទៅ ទៅ ចូលរួម ទៅដែរចង់យកអីវ៉ាន់មកពីចិនរបៀបអីវ៉ាន់គ្រឿងអេឡិចត្រូនិកគ្រឿងបន្លាស់រថយន្តកៅអៅសម្ភារៈអីចឹងចង់ដឹងពីព័ត៌មានចឹងចឹងណា មានទាំងអស់នៅហ្នឹងនេះបងពងមើលចាំមកប្រាប់ហើយសម្រាប់ថ្ងៃទី28 29 30ហ្នឹងគឺមានតាំងពីពណ៌គ្រប់វិស័យតែម្ដងបងប្អូនទាំងអស់គ្នាជាពិសេសវិស័យគ្រឿងអេឡិចត្រូនិកវិស័យគ្រឿងបំលាស់រថយន្តសម្លៀកបំពាក់និងរបស់ប្រើប្រាស់ប្រចាំថ្ងៃហើយជាពិសេសបំផុតគឺមានទំនុកចិត្តខ្ពស់ដោយសារតែយើងបានទៅជួបផ្ទាល់ជាមួយនឹងរោងចក្រសម្រាប់ថ្ងៃទី28 29 30អ្នកទាំងអស់គ្នាអ្នកដែលចង់រកស៊ីបណ្ដាក់ទុនជាមួយនឹងប្រទេសចិនយកអីវ៉ាន់យកមកលក់នៅប្រទេសខ្មែរនិងសហគ្រាសជាច្រើនមែនទែននៅប្រទេសចិនដែលគាត់មកធ្វើការតាំងពិព័រណ៍នៅសាកោះពេជ្រហ្នឹងណាអ្នកទាំងអស់គ្នាអាចទៅចូលរួមមើលការតាំងពិព័រណ៍នៅទាំងអស់គ្នាបាននៅថ្ងៃទី28 29 30នៅសាកោះពេជ្រ ព្រឹត្តិការណ៍នេះរៀបចំដោយសមាគមឧស្សាហកម្មគ្រឿងបង្គុំជាងសានក្រុមហ៊ុនប្រឹក្សាសេដ្ឋកិច្ចនិងពាណិជ្ជកម្មចិនអាហ្វ្រិកនៅប៉េកាំងក្រុមហ៊ុនពិព័រណ៍ចិនហ៊ូក្រុមហ៊ុនតាំងពិព័រណ៍ជាងស៊ីនសាយក្រុមហ៊ុនពិព័រណ៍អន្តរជាតិខ្វាងជូចុងទូសហការរៀបចំដោយសមាគមឧស្សាហកម្មកាបូជេជាងនិងក្រុមហ៊ុន Powerlight។